សួស្តីអ្នកនរគ្នាស្វាគមន៍កាន់ Channel ជួនអូខេថ្ងៃហ្នឹងយើងធ្វើការជិះរថភ្លើងទៅលេងក្រុងកំពតបាទហើយដល់ម៉ោង6រថភ្លើងវាចេញម៉ោង7ទៅដល់នោះដូចជាម៉ោង10ជិះរយៈពេល3ម៉ោងហើយតាមផ្លូវមានទេសភាពបឹងឈូកមានដើមឈើអមសងខាងវាស្រែអីចឹងប្រទេសអ្នកបានឃើញចឹងថ្ងៃដែលទៅហ្នឹងគឺ relax ថងហាជិះចំរថភ្លើងដែលគេប្រើម៉ាស៊ីនត្រជាក់ហ្នឹងហើយចឹងវាអត់មានស្លេងរំខានពីតែភ្លើងខាងក្រៅហើយអត់មានដីហុយអីច្រើនទេហើយជិះមកដល់កន្លែងចំណតក្រុងតាកែវមុនហ្នឹងហើយគេឈប់ចុះហ្នឹងយើងចូលបន្ទប់ទឹកអីបានហើយទិញអីញ៉ាំទៅតោះគេជិះបន្តទៅទៀតតែទៅដល់ចំណតនៅកពតមកហើយពេលហ្នឹង relax ដោយសារជិះមានមេឃភ្លៀងអីចឹងនិយាយទៅមេឃត្រជាក់និយាយឲ្យស្រួលហើយនិយាយទៅជិះអត់មានអាឡែមានអីវា smooth ទៅហ្មងចឹងហើយយើងជិះចំនិយាយទៅពេលហ្នឹងអត់ដឹងថាកើតអីដែរទិញស្បត់មកចំហ្នឹងមានតែម៉ូតូទេប៉ុន្តែគេជិះទៅចំមានកៅអីស្លឹងពូកអីសួងអង្គុយជិះទៅសួរមកចាប់មកស្ងាត់ហើយត្រជាក់មានសិទ្ធិត្រជាក់រហូតហើយភាគច្រើនជិះទៅហ្នឹងខ្មែរមានប្រហែលជា4-5នាក់វាប្រហែល10ដល់10នាក់ដែរហើយនឹងសាសគេហើយស្ងាត់ស្រួលអ្នកនរគ្នាទៅកុំភ្លេចយកសភៅយកតាអានឲ្យផងតាមផ្លូវអញ្ចឹងវាសាវា relax មែនតើហើយងាយណាស់ដែលនិយាយទៅជិះចំពេលមេឃភ្លៀងបដាមើល view ភ្នំស្អមសងខាងបដានិយាយទៅវា relaxម៉ោងជាងក៏បានមកដល់គោលដៅរបស់យើងហើយពេលហ្នឹងហៅតុកពូដែលនៅកន្លែងហ្នឹងមកឲ្យគាត់ជួលទៅកន្លែងជួលម៉ូតូនៅម្ដុំប្រមូលត្រេនហ្នឹងគាត់យកមកមើលហើយកន្លែងគាត់ជួលហ្នឹងដូចជាមានអារម្មណ៍ថាថ្លៃដែរដូចជាមកម៉ូតូ$15 24ម៉ោងហើយយើងចូលចាក់សាំងមកពេញអីចឹងទៅហើយនេះទស្សនវិជ្ជាពេលជិះតាមផ្លូវទៅកាន់វេហាកាហ្វេហ្នឹងគឺបានជិះតាមផ្លូវជាតិទេគឺជិះកាត់តាមផ្លូវលំកាត់វាសេផ្លូវអាឡែចង់ធ្លាក់សួតដោយសារមើលតាម Google Map អីចឹងណាដើរលេងមិនថ្ងៃសៅរ៍ថ្ងៃអាទិត្យវាស្រួលម្យ៉ាងដោយសារថាគឺអត់មានមនុស្សច្រើនទៅមានតែមនុស្ស2-3នាក់នៅហ្នឹងហើយវា fresh វាមានមនុស្សញ៉ៃច្រើនហើយយើងក៏មកដល់ resort sunset និយាយទៅ resort ហ្នឹងគឺកក់ភ្លាមមកតាមពេលទៅគឺអត់មានផ្លែទេឃើញចង់ទៅស្អែកឡើងទៅយកពេលដែលទៅកាហ្វេហ្នឹងបដាតែតាក់ទងទៅ resort បដាសួរមានកន្លែងតនីអីចឹងតែចេះពីតនីតែយើងសួរបានតែយើងអត់ទាន់បានថេមួយអីចឹងហើយទៅដល់វេហាកាហ្វេវាអត់មានអ៊ីនធឺណិតទេមកតាក់ទងបានប្រាប់ឲ្យគេរៀបចំជាព្រៀប
vậy tới xa cái đào nó cái nó chỉ trong về tiền nhưng còn mà đó thấy khi cái này y mỗi nó có nơi một tần ổ lại có chỗ từ tình thay khương sầm một vậy đó tinh hộp xẹp vô từ một buổi xa nơi resort ở cái miền free chung ấy ở đấy còn tay mình mình liền là chung như vậy ở chẳng chơi bạn tinh hộp xẹp nơi xa hay tinh bái vô từ nhà xài lá về phật dương từ West Cafe chứ lấy hạt cha mày từ Phật là từ nó mấy liền tiệt còn ban hơi cái tiêu hơi về Phật ấy liền ngoài chu của đây mà đâu mà coi côn tập liền tiệt vậy tới đa lên khai và xá bây giờ vì hiện của bạch tích bàn tay vì dương ban enjoy nơi tết phiệp đại dương ở sự để bàn khơi chứ vì chấn dương đã lên tạc hai là đại ở sự miền phliêng ấy chẳng là bây dương đã khai phliêng chấn ở rộng dương phải bây giờ màu bị nhầm hay để phần mà nhái trường lòng để check out từ resort mỗi tiếng nơi kẹo cặp bồn chỉ những ngày của xong đáy mua ở resort những chỉ cắt ở tại Phường chỉ cắt đây chỉ cắt ở tại Phường là ngay chỉ tới nơi đang sạch nơi resort nó mà bắt tục tôi chỉ sắp có chất sắp nắng kê trong vậy nếu ví dụ nơi nắng em nơi ở khơi